ាលពីថ្ងៃច័ន្ទទី24ខែមិថុនាឆ្នាំ2024រោងចក្រថ្មលីជុំមួយនៅប្រទេសកូរ៉េខាងត្បូងបានឆេះយ៉ាងសន្ធោសន្ធៅបន្ទាប់ពីថ្មជាច្រើនគ្រាប់បាក់ផ្ទុះជាបន្តបន្ទាប់បណ្ដាលឲ្យកម្មករចំនួន22នាក់បាត់បង់ជីវិតដែលភាគច្រើនជាជនជាតិចិននេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី24ខែមិថុនាឆ្នាំ2024រោងចក្រថ្មលីជុំដែលបានឆាបឆេះនិងផ្ទុះជាបន្តបន្ទាប់នេះគ្រប់គ្រងដោយក្រុមហ៊ុនផលិតថ្ម Arisel នៅទីក្រុង Hwa Song ដែលជាតំបន់ឧស្សាហកម្មភាគនិរតីនៅទីក្រុង Seoul មន្ត្រីពន្លត់អគ្គីភ័យបាននិយាយថាជនរងគ្រោះទំនងជាបានបាត់បង់ជីវិតដោយសារឧស្ម័នពុលខ្លាំងក្នុងរយៈពេលប្រមាណវិនាទីបន្ទាប់ពីភ្លើងឆេះនិងមិនអាចគ្រប់គ្រងបានមូលហេតុនៃការផ្ទុះនៅមិនទាន់ដឹងនៅឡើយទេហើយភ្លើងត្រូវបានពន្លត់ដោយប្រើរយៈពេលប្រហែល 5-1 ម៉ោងលោកគឹមជីនយ៉ុងមន្ត្រីនៅស្ថានីយ៍ពន្លត់អគិភ័យទីក្រុង Hwa Song បានប្រាប់អ្នកសារព័ត៌មានដោយដកស្រង់ព័ត៌មានពីមន្ត្រីក្រុមហ៊ុនថាក្នុងចំណោមអ្នកបាត់បង់ជីវិតមានកម្មករចិន18នាក់កូរ៉េខាងត្បូង2នាក់និងឡាវ1នាក់អត្តសញ្ញាណរបស់កម្មករដែលបានបាត់បង់ជីវិតម្នាក់ទៀតមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេភ្លើងឆេះត្រូវបានរាយការណ៍ជាលើកដំបូងនៅម៉ោង 10:31 នាទីព្រឹកមកក្នុងតំបន់បន្ទាប់ពីការផ្ទុះជាបន្តបន្ទាប់នៃថ្មនៅក្នុងឃ្លាំងដែលមានថ្ម 35,000 គ្រាប់លោកជូស៊ុនហូមន្ត្រីពន្លត់អគ្គិភ័យខេត្តខ្យងគីបាននិយាយថាកម្មករបរទេសភាគច្រើនដែលត្រូវបានបាត់បង់ជីវិតគឺជាកម្មករជួលបណ្ដោះអាសន្នដែលទំនងជាមិនសូវស្គាល់រចនាសម្ព័ន្ធអគារនោះទេផ្សែងនិងអណ្ដាតភ្លើងបានឆាបឆេះក្នុងរយៈពេល15វិនាទីហើយជនរងគ្រោះទំនងជាបាត់បង់ជីវិតបន្ទាប់ពីស្រូបផ្សែងមួយឬពីរដង